ប់កើតជិះស្នាយអាខាងនោះដល់ដីអត់ដល់ចោះជន់ឲ្យដល់ទាំងអស់ហ្នឹងឯងសត្រៃគូជន់សត្រៃត្រៃក្នុងស្រះហ្នឹងមែនតូចធំប៉ុនប៉ុនវាជើងចុះបោអែមមកហូមហ្នឹងមកក្រោមហ្នឹងអែមបណ្ដោយប៉ះត្រៃហើយប៉ះត្រៃហើយប៉ះត្រៃហើយណាប្រហែលវាចេញអត់ជួយលើកទៀតអត់ទេជួយលើកទៀតអីលើកទៀតទេណា
ចេញរួចចំលើបានហើយបានចាប់ប្រឡងទៅដកទៅវាចេញហើយអាប្រឡងប្រឡងទៅយកដកនេះទៅចេញលោកកូនឡើងចាំទេចាំទេអាយត្រៀមវាឬក៏អោសយកមកហ្មងអោសតែអោសសោះស្រុកឈើត្រៀមមកទីសិនស្រុកស្រុកឈើអត់ប៉ះទេអត់មិនប៉ះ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 ធំតូចត្រូវត្រូវត្រូវតែឡើយចប់ឈើអូអូខ្លាចវាអត់ចូលផុកក្រាតនេះក្រាតដែរតែខ្លាចទៅវាអត់នៅទេមើលសតោទៅផុកទៅយ៉ាងនេះគេមួយមកយកកូនកាយនេះជក់ក្រាយវាទៀតអើយធំហើយធំមាត់គាត់ហ្នឹងឯងនេះបានតែមួយហ្នឹងឯងគាត់ត្រីក្រាយហើយគាត់ឲ្យវាទូចហ្នឹងតែត្រីក្រាយអត់ទៅងវារីដូចកោងជាងមែនទេបើតែឆ្លាតអត់សូវឯនេះបជ្រុយឯបើតែឆ្លាតអត់ឯយកឬក៏ប្លែកយកអានេះធំនេះធំយកអូបើតែឆ្លាតប៉ុណ្្នេះធំអឺអេធំបានមួយទេ